រដ្ឋាភិបាលកម្ពុជាកំពុងខិតខំក្នុងការរក្សាម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានអះអាងពីកិច្ចខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការរក្សាម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អទន្ទឹមគ្នានឹងការដំឡើងប្រាក់ឈ្នួលដល់កម្មករនិយោជិតក្នុងវិស័យវាយនភ័ណ្ឌដែលទើបសម្រេចការពីពេលថ្មីៗនេះការអះអាងនេះបានធ្វើឡើងខណៈដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី2ខែតុលាឆ្នាំ2019កន្លងទៅនេះបានអញ្ជើញចូលរួមក្នុងពិធីប្រគល់វិញ្ញាបនបត្រនិងសញ្ញាបត្រជូនសិស្សថ្នាក់វិជ្ជាជីវៈគរុកោសលនិងនិស្សិតបញ្ចប់ថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់សរុប1183នាក់ក្នុងឱកាសនោះសម្ដេចតេជោហ៊ុនសែនក៏បានសុំការយោគយល់ពីគណៈកម្មការនយោបាយជាតិក្នុងវិស័យវិជ្ជាភ័ណ្ឌដែលឆ្នាំ2020ប្រាក់ឈ្នួលឡើងបានត្រឹម8ដុល្លារពោលគឺកើន182ដុល្លារដល់190ដុល្លារសម្ដេចតេជោហ៊ុនសែនបានថ្លែងបញ្ជាក់ថាកម្រិតប្រាក់ឈ្នួលរបស់គណៈកម្មការនយោបាយជាតិកម្ពុជាឡើងដល់190ដុល្លារនេះគឺខ្ពស់ជាងបណ្ដាប្រទេសជាច្រើនដូច្នេះបានដំឡើងខ្ពស់ជាងនេះទៅទៀតអាចនាំឲ្យថៅកែរោងចក្រឬរោងចក្រទៅកាន់ប្រទេសដទៃទៀតដែលមានប្រាក់ឈ្នួលទាបសម្ដេចតេជោហ៊ុនសែនបានថ្លែងថាទន្ទឹមនឹងការដំឡើងថ្លៃប្រាក់ឈ្នួលរបស់គណៈកម្មការនយោបាយជាតិរដ្ឋាភិបាលក៏ត្រូវបានរដ្ឋបិតដំឡៃទំនិញលើទីផ្សារកុំឲ្យឡើងថ្លៃខ្ពស់ពោលរក្សាដំឡៃម៉ាក្រូសេដ្ឋកិច្ចឲ្យបានល្អជាមួយគ្នានេះដែរសម្ដេចតេជោហ៊ុនសែនក៏បានបន្តអំពាវនាវដល់ម្ចាស់ផ្ទះនិងបន្ទប់ជួលកុំឲ្យដំឡើងថ្លៃហើយបើឡើងថ្លៃកុំលើសពី2ដុល្លារសម្ដេចតេជោហ៊ុនសែនបានណែនាំទៅកាន់រដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងសហការជាមួយនឹងអាជ្ញាធរក្នុងរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តធ្វើការជាមួយនឹងម្ចាស់ផ្ទះម្ចាស់បន្ទប់ជួលដើម្បីកុំឲ្យដំឡើងថ្លៃ។